្រៀមជូនគាត់បាទមើលជំនឿបានសបាយទេបងប្អូនអញ្ចឹង100ដើមបងប្អូននៅត្រូវការទៀងទៅធ្វើអីជូនពួកគាត់ហើយបាទឥឡូវបាយនេះទៅវាអត់ជាប់ទេបាទនេះបងប្អូនគឺយើងដាក់ត្រៀមជូនគាត់បាទមើលជំនឿបានសបាយទេបងប្អូនអញ្ចឹង100ដើមបងប្អូននៅត្រូវការទៀងទៅធ្វើអីខាងខ្ញុំនឹងទទួលជូនបងប្អូនបាទបាទពូនេះគឺពូជប៉ុនណាបងប្អូនអូខេហើយបើសិនមកបងប្អូនត្រូវការពូជត្រូវការធានអីអាចតាក់ទងតាមលេខទូរស័ព្ទនិង Telegram របស់ខ្ញុំនៅខាងក្រោមបានបាទអរគុណច្រើនបងប្អូន